ជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំនឹងនិយាយអំពីសារៈប្រយោជន៍របស់ផ្លែពោតចំពោះស្ត្រីមានផ្ទៃពោះទី1ជួយបំបត្តិអាការៈទល់លាមកនៅក្នុងផ្លែពោតគឺសម្បូរទៅដោយសារធាតុកាត់សរសៃដែលជួយឲ្យពោះវៀនធ្វើដំណើរការបានល្អជួយបង្ការអាការៈទល់លាមកជួយការពារកុំឲ្យកើតជំងឺរដូងបាតជួយរក្សាទម្ងន់កុំឲ្យឡើងលឿនខ្លាំងពេកជួយកាត់បន្ថយការប្រឈមនៃជំងឺបេះដូងជំងឺសរសៃឈាមគូក្បាលដោយវាជួយស្រូបយកជាតិខ្លាញ់ពីអាហារដែលយើងហូបទៅទី2បន្ថយការប្រឈមនៃភាពមិនប្រក្រតីពីកំណើតរបស់ទារកពីព្រោះថានៅក្នុងផ្លែពោតគឺមានហ្វូលិកអាស៊ីតដែលជួយការពារទារកកុំឲ្យកើតមកឆែបមាត់ឆែបក្រអូមមាត់និងបញ្ហាបេះដូងជួយកាត់បន្ថយនៃនឺរ៉ូសូបបាត់បញ្ចិតដូចជាកូនកាត់មកដកកតុយឬក៏អត់មានរលាកក្បាលជួយបន្ថយការប្រឈមនៃជំងឺត្រៀមនិងកលាភ្លើងទី3ជួយបង្កើនការចងចាំការញ៉ាំផ្លែពោតនៅពេលមានផ្ទៃពោះគឺវាជួយអភិវឌ្ឍខួរក្បាលរបស់ទារកនិងបង្កើនការចងចាំទី4ការពារសាច់ដុំនៅពេលដែលយើងញ៉ាំពោតអំឡុងពេលមានផ្ទៃពោះគឺវាជួយការពារកូនរបស់យើងពីការចុះខ្សោយសាច់ដុំបន្ទាប់ពីសម្រាលហើយពីព្រោះថានៅក្នុងផ្លែពោតមានផ្ទុកសារធាតុស៊ីសាទីនទី5រក្សាសុខភាពភ្នែកទារកនៅក្នុងផ្លែពោតគឺមានសារធាតុប្រឆាំងនឹងអុកស៊ីតកម្មដូចជាលូទីនដែលវាដើរតួនាទីសំខាន់ក្នុងការជួយសុខភាពភ្នែកទារកដែលមិនទាន់កើតទី6ការពារពីមហារីកអ្នកជំនាញបានដឹងថានៅក្នុងផ្លែពោតគឺមានសារធាតុប្រឆាំងនឹងអុកស៊ីតកម្មដែលវាជួយប្រឆាំងនឹងជំងឺមហារីកដោះជំងឺបេះដូងជំងឺសរសៃឈាមគូក្បាលជំងឺចាស់វង្វេងការពារការខូចខាតរបស់កោសិកាជួយកម្ចាត់ចោលនូវពពួករ៉ាឌីកាល់សេរីចេញពីក្នុងខ្លួនជួយឲ្យប្រព័ន្ធភាពស៊ាំមានសុខភាពល្អជួយបន្ថយការប្រឈមនៃជំងឺហឺតនិងជំងឺអាឡែស៊ីទី7ជួយបន្ថយការប្រឈមនៃការកើតដុំសាច់នៅក្នុងផ្លែពោតគឺមានសារធាតុ Phenolic ដូចជា Ferulic Acidដើម្បីជួយឲ្យរាងកាយយើងបន្ថយការប្រឈមនៃការកើតដុំសាច់ដែលភាសាបច្ចេកទេសគេហៅថា Tumor ទី8ការពារអាការៈស្លេកស្លាំងនៅក្នុងផ្លែពោតគឺមានវីតាមីន B12 ដែលវាជួយក្នុងការផលិតក្រពះឈាមក្រហមជួយបន្ថយអាការៈស្លេកស្លាំងវាមានសារៈសំខាន់ក្នុងការរក្សាសុខភាពប្រព័ន្ធប្រសាទរបស់អ្នកជំនាញជឿថាវីតាមីន B12 នេះវានឹងបញ្ចូលគ្នាជាមួយនឹង folic acid ដើម្បីជួយការពារទារកពីភាពមិនប្រក្រតីដូចជាបញ្ហា neurosoup បាត់បញ្ចិតដែលធ្វើឲ្យកូនកើតមកអត់មានលាក្បាលឬក៏កូនដុះកន្ទុយជួយបញ្ហាប្រព័ន្ធប្រសាទកណ្ដាលនិងជួយបញ្ហាឆ្អឹងខ្នងមិនត្រឹមតែប៉ុណ្ណេះទេវាក៏ជួយអភិវឌ្ឍទៅដល់កោសិកាខួរក្បាលនិងឆ្អឹងខ្នងទី9ជួយបង្កើនប្រព័ន្ធភាពស៊ាំនៅក្នុងផ្លែពោតគឺមានវីតាមីន A ដែលជួយកសាងប្រព័ន្ធភាពស៊ាំឲ្យបានរឹងមាំជួយដល់សុខភាពភ្នែកនិងស្បែកហើយវាក៏មានសារៈប្រយោជន៍សំខាន់ណាស់ក្នុងការអភិវឌ្ឍទារកដូចជាតម្រងនោមឆ្អឹងប្រព័ន្ធដកដង្ហើមប្រព័ន្ធប្រសាទនិងប្រព័ន្ធឈាមរត់និងជួយដល់ការចងចាំនៅពេលមានគភ៌ផងដែរទី10ផ្លែពោតជួយបង្កើនកម្រិតជាតិខ្លាញ់ល្អនៅក្នុងឈាមការទទួលទានផ្លែពោតគឺវាជួយឲ្យកម្រិតជាតិខ្លាញ់អាក្រក់ LDL Low Density Lipoprotein ក្នុងឈាមធ្លាក់ចុះ
និងជួយបង្កើនខ្លាញ់ល្អនៅក្នុងឈាម HDL High Density Lipoprotein ចំពោះផលរំខានរបស់ផ្លែពោតវិញមនុស្សមួយចំនួនអាចមានបញ្ហាអាឡែស៊ីដូចជារមាស់កក្អកពិបាកដកដង្ហើមឡើងប្រទាលត្អាកនៅលើស្បែកត្រូវឈប់ញ៉ាំពោតជាបន្ទាន់បើសិនជាយើងញ៉ាំពោតតិចតួចមិនអីទេតែបើសិនជាយើងញ៉ាំច្រើនពេកវាអាចធ្វើឲ្យយើងឈឺពោះនិងពិបាកក្នុងការរំលាយអាហារសូមអរគុណ